សួស្តីអ្នកនរគ្នាអូខេសូមមកកាន់ channel ខ្ញុំជួនអូខេថ្ងៃហ្នឹងខ្ញុំចឹងនាំអ្នកនរគ្នាធ្វើដំណើរកម្សាន្តទៅរមណីយដ្ឋានគ្រីរមអ្នកនរគ្នាអូខេតោះ let's go đầu anh sky thế à anh xoay vai
បាទនៅកន្លែងនេះដែរចាវិញផ្លូវអីកន្លែងហ្នឹងជីច្រឡំផ្លូវចូលទៅដល់វត្តហើយអត់មានអ៊ីនធឺណិតទៀតតែបានសួរអ្នកភូមិបានហៅផ្លូវទៅវិញឃើញហ្នឹងតាមcô phải lớn hả? Tại bạn ai còn phải được nụ những cái đâu mà បាទកន្លែងហ្នឹងគឺថាផ្លូវអត់ស្គាល់ទេដាច់អ៊ីនធឺណិតបាត់ហើយចេះតែជីទៅជីតដល់ផ្លូវតលបាទបកក្រោយមកសួរអ្នកភូមិវិញជឿជាក់បាទត្រង់នេះចាប់ដើម20ហើយជីយូរទៅកាន់យូរទៅម៉ោងដូចខ្ទង់3 4ល្ងាចហើយចេះជីទៅរហូតតែដាច់អ៊ីនធឺណិតទៅដឹងតែគេប្រាប់ថាផ្លូវនឹងឲ្យជីហើយចេះជីទៅតែជីយូរទៅដឹងជីត្រូវផ្លូវអត់ជី20ដែរបាទត្រង់នេះជីជួបក្មេងៗឃើញចកាតែអញ្ចឹងយើងមានសង្ឃឹមទៀតភាសាថាជីដល់កន្លែងចកាតែរាប់ស្គាល់អញ្ចឹង
ងនេះដែរយើងជិះចិត្តដល់កន្លែងឧស្សាហរបស់តាហ្នឹងហើយអានេះផ្លូវលើផ្លូវជិះហួតដល់ផ្លូវនឹងឡើងតួតិចទៅដល់កន្លែងហ្នឹង នេះគឺយើងបានមកដល់កន្លែងហ្នឹងហើយកន្លែងដូចជា resort រំដួលហើយនឹងនៅជើងបាត់មកឆ្វេងបានកន្លែង resort របស់តាំងវិជារបស់តាំងគ្រីរុំ บอกไม่เป็นlại thế thôi lại đăng thôi đăng lại đăng mưa nâng lên đó rồi tôi thấy ăn của học đông ăn được chưa thì nước thì ám chuyên chùm đấy cái này cái nào tôi tục xây nữa nó là nó ra cho nó làបាទឥឡូវយើងមកដល់ resort ហើយនេះ resort កាលហ្នឹងគឺទុំធ្វើដែរទេគេទុំតែធ្វើបានប្រហែលខែហ្នឹងយើងទៅលេងស្អែក Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ការទៅនឹងដែរនេះតង់ហ្នឹងតង់ដូចជាតម្លៃ$25គេបាន2នាក់និយាយទៅវារៀងទូដែរជួយកន្លែងនេះឡើងឡាញយកថតទៅជុំនឹងគ្នាប៉ុណ្ណឹងថតវីដេអូថតទៅត្រង់នេះបាទគឺអានបកឈុតសាច់អាំង$25លើភ្នំអីចឹងណាមានសាច់មានបន្លែរបស់គេដែរមីបាយអរិផ្លាបាទត្រង់នេះចង់និយាយថាបាយនៅសាក់ស្លាដែរគឺគាត់សាច់ដុំនឹងដាក់ជាប់ទេឈូសរហូតវល់វិញហ្នឹងគឺរបៀបថាជាសាច់អាំងឬភ្នំអីចឹងណាបាទយើងធម្មតា$25យើងមិននិយាយណាវិចសាច់វិចបន្លែឡើងលើភ្នំជីមកប៉ុណ្ណឹងក៏សំរុំរបស់គេដែរបាទ
នៅត្រង់នេះដែរដូចជាម៉ោងខ្ទង់6 7ហើយណាចាប់ផ្ដើមមានអាប់ចុះមកបើតិចដល់ពេលតិចទៀតចុះមកឡើងអាប់ខ្លាំងមកត្រង់នេះចាប់ផ្ដើមវัวគ្នារកកន្លែងដេកឯងដោយសារម៉ោងស្វានេះម៉ោង9 ហ្នឹងជាម៉ោង20ម៉ោង9គឺគេស្ងាត់ជាបរិសាពួកខ្ញុំទៅហ្នឹងគឺទៅមិនថ្ងៃចុងសប្តាហ៍ហើយវាក៏ស្ងាត់ល្អដែរសម្រាប់យើង relax អីចឹងទៅមុជទឹកហើយរៀងស្វាងអីចឹងក៏ចាប់ផ្ដើមហៅគ្នាបបួរដើរទៅម៉ាត់ហៅទិញអីញ៉ាំតិចតួចគេដេកឡើងស្ងាត់ភូមិហ៎ជិះណែចិត្តខាងនេះខាងនោះមានតដេកចាក់នេះឡើយតង់ធំហ៎នេះដេកមកគ្រួសារបូតិនបូធីនគួយលើឈើនេះអូយអញឡើងឆ្ងាយមិនឆ្ងាយអីតង់ពេកបន្ទាប់ពីបានទិញ snake អីតិចតួចហើយនឹងគ្រឿងទ្រីងអីតិចតួចអីពួកយើងក៏មកអង្គុយចែកគ្នានិយាយរឿងក្នុងចិត្តអីចឹងណាប្រហែលជាកន្លះម៉ោងអីទៀតមិនចូលតែគេខ្លួនណាត្រង់នេះដែរបាទគឺខោបឡើងពីព្រលឹមហើយខ្ទង់ម៉ោង5ជាង6ហ្នឹងយប់ពេលយប់ហ្នឹងគេងចេះតែជាដែរហើយមេឃលឹមតិចហើយមានដូចជាសត្វរៃសត្វអីមិនដឹងទេធំដែរប្រហែលជាប៉ុនមេដៃប៉ុនមេជើងហោះបុកតង់រហូតរៀងស្លន់តិចដែរបាទគ្នាដែរបោះតង់អីចឹងណា
trong này màu mùi tôi chỉ màu mùiហ្នឹងmàu mùi màu bờហ្នឹងคือแอบจับประดามจกมอคลางมองให้เมฆตัวเหียงจังเพลียงโดยเมียนจังหลมเตียดtrong này của dương đã từ hồ cà phê thật lại hàng cà phê để nơi chết nắng cho một hàng khổ muốn nâng tranh nào từ tiêu anh vì ở của dương bàn và tự theo với nhảy tại đà xa ngày nóng mình phliêng hàng khổm chẳng hàng lửa nâng chọc áp lần mượt khơi mong lần đó thế này đến nơi hàng lửa nâng kịch hà và toàn bị nhạc thì bạch toàn chỉ chọc tự tì đà xa vì chọc áp khả năng chẳng á tại dương chỉ chữ tơ chạy bây giờ tới ở đây đây đôi nhà họ thì bạn khơi chẳng về nơi không tụ sát nắng mưa chung mưa hiện mưa khơi khá tại đặc biệt này khăn kia cứ lại nắng cứ mưa khơi mà cứ khơi sọt scoop không tại bây giờ mưa lực tụ sát cứ việc khơi và việc hiện mưa khơi kiểu lại là có đo về đại dương thử cho bị đậu đấy ở con nào kia thấy trong này về mơ video này và bên trên videoแบบนี้ส่งช่วยcho subscribe and like เอาคนเนี่ยนะ